មិនណាយោអ្នកទាំងអស់យើងអើយខ្ញុំតែឃើញអាណាលេអាលុតខ្លាំងចឹងសោះនេះអេអាអាមិនចុយអេអត់តែខ្ញុំសរសើរមែនអ្នកទាំងអស់យើងមើលកន្លែងទីនេះយើងអើយអូយយោញាក់សាច់ប្រោយណាខ្ញុំគិតថាកន្លែងហ្នឹងថាលីស៊ូរបស់គេអ្នកទាំងអស់យើងប៉ុន្តែអាប៉ែហ្នឹងអូកាឡាស៊ីកលិនកោតបានប្រោយអ្នកទាំងអស់យើងវាយ team fight មិញងាប់អស់បានកណោសំខាន់អាលុតហ្នឹង CMM គេបានហើយ C make គេបានទៀតឥឡូវចាប់ការមួយ hyper តែគេណោះចឹងថាសរសើរបានមែនអ្នកទាំងអស់យើងក៏ថាលេងខ្លាំងអីចុយអឹងខ្មែរឲ្យសរសើរមែនណា ដូរអ្នកទាំងអស់យើងដឹងចឹងថា skin Franco ខ្ញុំនេះនេះនេះតាមបានថ្មីថ្មីហ៎តាមបានអាចចាប់ event លើកមុនហ៎អ្នកទាំងអស់យើងនោះហើយខ្ញុំស្ដេចចិត្តថាចំបាន skin ថ្មីចឹងយើងមកដល់មកលេងព្រោះថាខ្ញុំវាខានលេងយូរហើយ hero ហ្នឹងតែក៏គិតទៅវារៀងច្រើនឆ្នាំដែរដូចជា2ឆ្នាំអ្នកទាំងអស់យើង2022 23អីហ្នឹងហើយដល់2000មកតែខានលេងយូរព្រោះថាកាលចាំទូរស័ព្ទលកទូអស់អាកសាប់ដើរតាក់តាក់តាក់កចូលលេង3 2 3នាទីឯងតាមចូល Franco ខ្ញុំឲ្យទៅលេងមានគ្នាម្នាក់ឬពីរនាក់គឺថាខ្ញុំមកជួយ goal លេងមុនហើយនេះមានទេពេលនេះអំអំនេះរងចាំ Hanabi គេមកអាចង់អស់ឈាមសទៀតដាក់យកដាក់យកប្រើសំខាន់គឺថាអត់ងាប់បាក់គេដែរគឺខ្ញុំឈាមសហើយនៅក្នុង gameplay ដែរដែរខ្ញុំមកលេងជាមួយនឹងគ្នាខ្ញុំដូចជា2នាក់នេះគ្នាយើងខ្ញុំមកតែ2នាក់អំអំហ្នឹងហើយបាទខ្ញុំដើរតាមហ្នឹងឥឡូវជប់សិនអ្នកទាំងអស់យើងមុននឹងមើលបន្តទៀតមកអ្នកទាំងអស់យើងណាត្រូវការដាក់ diamond ដែលមានតម្លៃសមរម្យដូចថាថោកថោកដូចអាចថោកថោកជាងអាចហ្នឹងយីមែនយើងអាចរកដាក់បាននៅខាង team Best ដាក់ភ្លឹបភ្លឹបបានភ្លឹបភ្លឹបអត់ចាំយូរទេហើយត្រង់កន្លែងនេះខ្ញុំស្រេស្រឹងយកអំទេប៉ុន្តែនៅលបងសៃក្លប់គេដើរចូលមកត្រឹងអាដាក់លៀនសូតមួយទៀតប្រើហ្នឹងតែអំអំគេនោះរៀងសាប់យោសាប់យោសាប់យោដល់កប្រូឌីខ្ញុំនេះ early game មិនទាន់ស៊ឺឈឺប្រហែលទេចាំមើលតែ late game ទៅដឹងហើយចុំនិយាយថាទឹកដៅយើងនៅអែមស្រែមដូចដើមទាំងអស់យើងគេនេះអាលេដូចជា2ឆ្នាំមកយកមក Franco មកលេងដំបងមកណាហើយទឹកដៃនៅតែអែមដូចមុនចុះតែអឺដូចអាចនិយាយទៅអំអំ Hanabi នេះដែល hero ណាមាន start ពិបាកលេងជាមួយគាត់ខ្លាំងមែនតើ RT ចឹងនេះគឺថាមានតែវិធីមួយ flick ខាំផ្ទះយកក៏ភ្លៀងនឹងប្រហើយនេះតែបើចង់ចាំហុកគាត់ហុកគាត់គ្មានចំទេអ្នកទាំងអស់យើងព្រោះថាគាត់មាន purify មាន purify គឺស្គៀកាត់តហើយខ្ញុំនេះឲ្យយកខ្លួនឯងទេកន្លែងនេះពិតជាឆ្លើយខ្លាំងតែមែនតើអាងឌឺអាងតែខ្លួនចិត្តតែងមានតែថៃគេចេះលេងគឺស្រុកបុកគីឡូគីឡូឯងគឺលៀនសួតប្រហើយហ្នឹងម៉ាយើងកាត់មកដល់កន្លែងនេះដែរអ្នកទាំងអស់យើងខ្ញុំចាំតែអាទីចាប់អំអំគេទេឲ្យតែ team fight ចេញមកចាប់អំផ្ទះកភ្លៀងយកផ្ទះយកប្រហើយតែ hyper គេផ្ទះមកងល់ទៅថា hyper គេតាន់ចំយកយក hero នឹងមកជាមួយនឹងតែងគេអ៊ូគឺដើរកាងពេញនឹងមិនប្រហើយហើយខ្ញុំនេះជួយគេចូលចោះឡើងចឡើងគេរត់ចោលអាលៀនស៊ូតនៅនឹងទៀតនិយាយថាលត់ខ្ញុំនេះគឺថាបកែលេងខ្លាំងតែមែនតែគេបើកបុកខ្ញុំដើម្បីខ្ញុំហុកនៅទាំងអស់យើងណែកោដើហ្នឹងវាហុកចាំតែបងនេះទេលបង Hanabi ប៉ុន្តែលបង Franco គេស្ម័គ្រចិត្តជួយចឹងណាម៉ាអា Franco នេះ flick ទៅ flick តែក៏ភ្លៀងគេប៉ុន្តែខំមកចំហៀទាំងអស់យើងប៉ុន្តែយ៉ាងណាក៏នៅតែងាប់ទេអា Franco នេះឆ្លើយខាងតែមែចង់ហុកបាល់វិញនេះអាម៉េចបើសិនជាហុកចំក៏អត់មកដែរទាំងអស់យើងព្រោះថា skin នឹងវាគ្មានអត់នេះទេវាតែ record ទៅទេហើយឃើញមកតំណងតំណងខ្លាំងពេកតែក៏ភ្លៀងតែងមួយបានមកគេទៀតបានខៃគេហ្នឹងនេះនេះនេះអាកន្លែងក្បាលវីដេអូនេះនេះនេះខ្ញុំហុកអំអងគេបានមកអាលុតស៊ីកលៀនកោមួយប្រហើយត្រង់កន្លែងហ្នឹង hero damage 3អ្នកទាំងអស់យើងមាន2 hero damage តែអាលុតយើងមកភ្លាមមិនណាហើយយោចាប់ការទាំងអស់អាមុន hyper យើងចូលមកជួយឲ្យតែងាប់ទេតែលុតខ្ញុំនេះអូយញាក់សាច់ធ្វើធ្វើមើលទាំងអស់យើងញាក់សាច់ប្រយនេះវាយអាលុតតឈាមបន្តិចបន្តិចអាឡើងដាក់ចាក់មកស្គឹតជិតឡើងឈាមសើសើចាក់មកស្គឹតស្គឹតឡើងឈាមសើសើអាចចូលទាំង3នាក់ហ្នឹងប្រយអត់មានគីឡូជាមួយអាលុតទេមកឡើងឈាមដូចទឹកប្រយតែយ៉ាងណាក៏នៅតែងាត់ដែរព្រោះថា hyper គេបើអាស្គីកាត់តឈាមនោះណាយើងហើយកាត់មកដល់កន្លែងនេះដែរខ្ញុំឃើញថៃគេគេស្របអាលុតខ្ញុំមកដល់ពេលទឿមកតែកភ្លៀងអាដាក់នៅក្នុង thread ហ្នឹងប្រយអាមិនចង់ភ័យដែរទីគេមកវាយវាយអាចងាប់មិនណា BT វាយងាប់ដែរដល់កប្រយនេះអាវាយគ្នាមិនតបានក្តៅផងអូលោកបងសៃខ្លោតនេះឌឺឌឺខ្លាំងទៅមែនទេអត់រៀងអាលុតខ្ញុំមែនតិចចាប់បផ្លាប់ផ្លាប់ខ្ពើមតែកភ្លៀងទៀត ACP1 និយាយទៅ AT ខ្ញុំមកស្រាប់ណាគេស្រាប់តែបំអឹមគេ Hanabi love you Hanabi ជប់ជប់ប្រយដល់កោប្រយព្រោះតា hero damage ដែលមាន damage ខ្លាំងបំផុតគឺតា Hanabi ខាងគេហ្នឹងហើយហើយយើងវាយ Hanabi គេងាប់ហើយអូភាគរយដែលឈ្នះអែមស្នេហ៍ប្រយហ្នឹងហើយដល់បរោះភីងភីងវានិយាយចឹងណាតា Hanabi គេងាប់គ្មានអាណាទប់ផ្ទះទេណោះកន្លែងនេះ free style ទៅដល់យើងក៏ធ្វើមកលីងគីឡូកលីអញងាច់មួយទៀតផ្លាប់អត់ខ្ពើមស៊ីពេទៅដល់កប្រយ OK ចឹងវីដេអូយើងមានតែប៉ុណ្្នេះជួបគ្នាវីដេអូក្រោយទៀត bye bye.